ស្វាគមន៍មកកាន់ Channel YouTube Online Sport TV បាសេឡូណាចង់បានអតីតខ្សែការពារ Chelsea ម្នាក់កំពុងលេងនៅរុស្ស៊ីអតីតខ្សែការពារ Branislav Ivanovic របស់ Chelsea បានក្លាយជាជម្រើសសម្រាប់បាសេឡូណានៅខែមករាឆ្នាំ2019ខាងមុខកីឡាករវ័យ34ឆ្នាំទទួលបានការចាប់អារម្មណ៍ពីក្រុមម្ចាស់ជើងឯកអេស្ប៉ាញតាំងពីមុនពេលចាក់ចេញពីក្រុមតោឃៀវទៅកាន់សានីផាតបឺកនៅឆ្នាំ2017ហើយពួកគេស្វែងរកអ្នកអាចជំនួសសាមូអែលអ៊ុមទីទីដែលមានរបួសជង្គង់អ៊ីវ៉ានូវិកនឹងដាច់កងត្រានៅរដូវក្រោយនេះតែមានជម្រើសតមួយឆ្នាំទៀតប្រធានក្រុមសេប៊ីអាចចាក់ចេញដោយគ្មានតម្លៃធ្វើឲ្យបាសេឡូណាអាចចរចាបាននិងមិនចាំបាច់ពិចារណាលើជម្រើសផ្សេងដែលអាចមានតម្លៃថ្លៃជាងនៅក្នុងខែមករាអ៊ីវ៉ានូវិកក៏ពិចារណាវិលត្រឡប់ទៅកាន់ក្រុងឡុងវិញបន្ទាប់ពីមានការសាកសួរពី Fulham និង Crystal Palace អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV